ថ្ងៃនេះមនីកាបានក្រោកពីព្រលឹមដើម្បីដឹកនំប៉័ង hot dog ជូនមិត្តភ័ក្តិនៅសាលាថ្ងៃនេះតស៊ូមែនទែនបងបងគឺងើបតាំងពីម៉ោង4ទៀបភ្លឺជំរាបសួរបងប្អូនមីងហើយទាំងអស់នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើនំប៉័ង hot dog អញ្ចឹងតបងយើងត្រូវរែងម្សៅមីជាមុនសិនរែងអញ្ចឹងធ្វើឲ្យម្សៅមីយើងម៉ត់ល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់អំបិលស្ករសនិងមេនំប៉័ងចូលបន្ទាប់មកយើងត្រូវច្របល់វាចូលគ្នាក្រោយពីកូរឲ្យសព្វហើយគឺយើងចាប់ផ្ដើមចាក់ទឹកក្ដៅអ៊ុនៗចូលយើងបន្ថែមទឹកក្ដៅហើយកូររហូតទាល់តែម្សៅនោះចូលគ្នាល្អមើលតែម្សៅឡើងជាដុំប៉ុណ្ណឹងគឺបានហើយបងបងអឡរ៉ូឡៃបងបងហើយយើងទុកវារយៈពេល30នាទីដើម្បីវាឡើងលុញម្សៅហត់ពេកឥឡូវមនីកាសុំដាក់ទឹកដោះគោខុនសូកូឡាមួយសិនទឹកដោះគោខុនឬជាសូកូឡាមិនត្រឹមតែឆ្ងាញ់ទេបងបងថែមតែមានវីតាមីនច្រើនមុខដែលជួយកុមារមានឆ្អឹងរឹងមាំនិងលូតលាស់បានល្អទិញទឹកដោះគោខុនមួយយួរបងប្អូននឹងទទួលបានកាតកោសមួយសន្លឹកដែលមានរង្វាន់ច្រើនដូចជាប្រអប់ខ្មៅដៃស៊ូភើខុនខំប៊ូមិចខុននិងទឹកប្រាក់រហូតដល់1លានរៀលបងប្អូនក៏អាចសង្កេតនោះដើម្បីលេងហ្គេមចងចាំជាមួយមិត្តភ័ក្តិផងដែរឥឡូវម្សៅយើងឡើងល្មមអញ្ចឹងដល់ពេលយើងត្រូវធ្វើនំមកបងវិធីធ្វើនំហ្នឹងគឺស្រួលមែនទែនបងបងគ្រាន់តែបេះម្សៅបន្តិចមកហើយយើងលុញវាឲ្យវាវែងវែងបន្ទាប់មកយើងយកម្សៅនោះទៅរុំពីលើ hot dog គឺរុំបែបនេះបងបងមនីកាក៏បន្តធ្វើនំទៀតដែលបានច្រើនដើម្បីទៅចែកជូនមិត្តភ័ក្តិប៉ុន្តែអត់ទាន់ហើយបងបងយើងត្រូវយកពងមាន់ផ្នែកក្រហមមកលាបពីលើនំយើងបន្ទាប់មកយើងរោយល្ងពីលើហើយលាបប្រេងពីលើបន្តិចទៀតជាការស្រេចប៉ុន្តែយើងអាចយកទៅដុតបានហើយបងបងដុតប្រហែល10ទៅ15នាទីគឺឆ្អិនតែម្ដងសល់ម្សៅក៏មានការយកទៅដុតនំលេងហើយឥឡូវដល់ពេលវិចខ្ចប់ទៅចែកជូនមិត្តភ័ក្តិនៅក្នុងសាលាបងបងឥឡូវមនីកាបានមកដល់សាលាហើយហើយមនីកានឹងចែកជូនមិត្តភ័ក្តិមនីកានៅក្នុងថ្នាក់ថ្ងៃនេះមនីកាបានយកទៅចែកមិត្តភ័ក្តិគ្រប់គ្នាតែម្ដងប៉ុន្តែថតពួកគាត់បានតែមួយចំនួនទេអរគុណមកមកពូមីយេតា You're welcome Thank you Take it all Hello This hot dog Thank you Hey, you got it.